ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ហើយនៅថ្ងៃនេះផងដែរ Admin Standard មានជាអត្ថបទព័ត៌មានថ្មីថ្មីដើម្បីលើកយកមកជម្រាបចែកជូនប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel YouTube Admin Standard យើងខ្ញុំបាទប្រិយមិត្តមានជាការពេញចិត្តនៅការផលិតជាវីដេអូបន្តបន្តទៅទៀតនោះសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងអត្រានេះកុំឲ្យខាតពេលវេលាយូរយើងចូលទៅសាច់រឿងដូចតទៅលោកឪមុខរៀងយ៉ាប់បន្តិចប៉ុន្តែប្រពន្ធវិញមុខដូចតារាមុនរៀបការលោកឪធ្វើឲ្យអ្នកស្រុកផ្អើលគ្រប់គ្នាដោយសារតែវីដេអូនេះសហការឧបត្ថម្ភដោយយេជូប្រែកាយ Infinity ដែលជាផលិតផលថៃរក្សាសម្ភោះដែលនាំចូលផ្ដាច់មុខពីប្រទេសថៃល្អសុទ្ធ 100% អាចតំណាក់តំណងទិញដុំនិងរាយនិងធ្វើជាតំណាងចែកចាយបន្តតាមរយៈលេខទូរស័ព្ទ0976523943ដើម0852562 89យេជូប្រែកាយ Infinity ប្រែក្លាយជីវិតអ្នកឲ្យល្អផូរផង់ប្រភពចេញពី Facebook ដោយដែលបងប្អូនប្រិយមិត្តបានស្គាល់ហើយថាព្រះអង្គប៊ុនសាលូតគឺជាអតីតព្រះសង្ឃមួយអង្គដែលគេតែងតែហៅលោកឪជាប្រធានប្រិយសង្ឃណាសហគមន៍រុក្ខវ័ននិងជាអតីតព្រះមេគណៈខេត្តឧត្តរមានជ័យដែលមានសកម្មជនល្បីខាងការធ្វើសកម្មភាពការពារប្រិយឈើយ៉ាងណាទៅមិញក្រោយពេលលោកគ្រូបណ្ឌិតប៊ុនសាលូតសឹកបានមួយខែជាងស្រាប់តែពេលនេះលោកគ្រូបានយកប្រពន្ធក្មេងដ៏ស្រស់ស្អាតផ្លិតតែម្ដងដែលបានភ្ជាប់ពាក្យផ្អើលអ្នកស្រុកកាលពីថ្ងៃទី11ខែមករាឆ្នាំ2021នៅផ្សារសំរោងក្រុងសំរោងខេត្តឧត្តរមានជ័យជាស្ដែងអ្វីដែលគួរឲ្យចាប់អារម្មណ៍កាន់តែខ្លាំងនោះគឺភរិយាក្មេងរបស់លោកគ្រូបណ្ឌិតប៊ុនសាលូតគាត់ជាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់ហើយនេះក៏ជាសំណាងរបស់លោកគ្រូបណ្ឌិតប៊ុនសាលូតដែលបានប្រពន្ធក្មេងណែព្រមទទួលលោកគ្រូធ្វើជាស្វាមីដោយមិនប្រកាន់ណែវ័យនិងអាយុឬក៏ពណ៌សម្បល់អ្វីទេគឺរៀបការដោយការពេញចិត្តទាំងសងខាងដោយមិនមានការបង្ខិតបង្ខំពីសំណាក់ភាគីណាមួយឡើយតោះកុំឲ្យខាតពេលវេលាយូរសូមទស្សនារូបភាពបន្តទៅទៀតអញ្ចឹងតកតងទៅនឹងរឿងរ៉ាវនេះកំពុងតែផ្ទុះការចាប់អារម្មណ៍ប្រិយមិត្តបានមិនមែនផ្ទុះការរិះគន់ទេណាផ្ទុះការកោតសរសើរទៅវិញដែលណាព្រះដាច់គុណដែលមានព្រះនាមថាប៊ុនសាលូតគឺជាអតីតព្រះសង្ឃមួយអង្គដែលគេតែងតែហៅថាលោកឪជាប្រធានប្រិយសហគមន៍រុក្ខវ័ននិងជាអតីតព្រះមេកណៈបាទមេកណៈខេត្តឧត្តរមានជ័យទៅទៀតដែលជាសកម្មជនល្បីខាងការធ្វើសកម្មភាពការពារប្រៃឈើពេលនេះគឺបានសឹកហើយបាទសឹកបានជាង1ខែហ្នឹងក៏បានណែចូលរោងការបាទបានចូលរោងការអញ្ចឹងឥឡូវនេះឃើញថាកំពុងតែមានការចាប់អារម្មណ៍ពីសំណាក់ប្រិយមិត្តអ្នកនិយមលេងនៅលើបណ្ដាញសង្គមបាទចូលទៅខមមិនរាប់ពាន់រាប់ម៉ឺនអ្នកតែម្ដងអញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនេះផងដែរប្រិយមិត្តចូលរួមខមមិនម្នាក់មួយផងហើយបើសិនជាអេតមានស្តង់ដារលើកទៅលើលូត្រូវខោដោយប្រការណាមួយនោះក៏សំខាន់តែអភ័យទោសបាទជាចុងក្រោយអេតមានស្តង់ដារសូមជម្រាបលាបាទ